ព្រោះតែបែបនឹងហើយទើបលោកយាយខ្ញុំបានប្រគល់យន្តមួយនេះមកឲ្យខ្ញុំនេះគាត់ទិញពីគ្រូល្បីឈ្មោះគឺតម្លៃ10,000ដុល្លារយ៉ាងនេះតម្លៃ10,000ហឹម